អបអើយឡើយចត្រាវាយប៉ុណ្្នឹងឲ្យចាញ់ទៀតខៀវវាយប្រទេបតាយប្រទេបតាយមិនដឹងជាក្បាច់ស្អីមិនដឹងជាស្អីពីមិនដឹងជាស្អីចូលឡើងចូលឡើងទៅខៀវឈ្នះអត់យល់ខ្ញុំមើលខ្ញុំមើលគុយមើលហើយមើលទៀតមើលចប់ភ្លាមខ្ញុំហួសចិត្តហ្មងកោតចាញ់កើតឡើយចិត្តត្រាវៃតាំងពីទឹក1រហូតដល់ទឹក3ហើយរកតែក្បាច់មិនឃើញគោលខៀវបរទេសអឺអឺកីឡាករអាមេរិកបតេបតាយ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 ចុងក្រោយលើកដៃឆ្កុយអត់យល់ ឥឡូវតើមានបងប្អូនយល់យ៉ាងណាឲ្យឃើញវាយពីចំណុចកន្លែងណាដែលឃើញថាឲ្យឈ្នះឡើយចិត្តត្រាអឺអឺអឺឡើយចត្រាខ្ញុំថាចាញ់ចាញ់ឡើយចត្រានោះដែលអ្នកចាញ់អឺឡើយចន្ទ្រានោះបើឡើយចត្រានេះឈ្នះ100%ហ្មងវាអត់មានឃើញអីទេត្រង់ចាញ់កន្លែងណារកកន្លែងចាញ់អត់ឃើញកីឡាករអាមេរិកស្បៃវែងហ្នឹងប្រទេសបតាយប្រទេសបតាយមិនដឹងថារកវាយកន្លែងណាឲ្យឃើញឲ្យនេះមកឥឡូវបងប្អូនឃើញកន្លែងណាជួយយោបល់ម្នាក់មួយម្នាក់អានេះតាមយោបល់របស់ខ្ញុំណាហើយបងប្អូនជួយយោបល់ម្នាក់មួយម្នាក់មួយ។